សញ្ញា4នាក់ហ្នឹង 4មុខសញ្ញា4នាក់ហ្នឹងជីកង់បែរឲ្យលុយ ហ្នឹងហើយហ្នឹងហើយ ជីកង់បែរឲ្យលុយ 4នាក់ហ្នឹង 4នាក់ណាមើលច្អល់មើល មួយទៀតមួយ 1 2 3 ទៀតកិច្ចថាវាយគេមិញជីបាត់បាត់ហើយ បីគាត់អត់ឲ្យលុយមែនអត់ អាពេលនោះគ្នាខ្ញុំពួកខ្ញុំប្រាប់គាត់ថាចេះថាលើចាំស្អែកចាំបាញ់លុយឲ្យដល់ពេលនោះមករាវានិយាយប្រាប់ពូនឹងថាស្អែកដល់ពេលស្អែកឡើងវាបាញ់លុយឲ្យគេទេ គាត់ជីកង់3បងពីណាមកវិញ អឈីពីតួប្រឡើងទៅប្រសិទ្ធមេ ជីវិតទួប្រូទៅប្រសិទ្ធ បាទ តម្លៃជើងសាហ្មង ជើងសាខ្ញុំយកគាត់ម្នាក់20000 ម្នាក់20000 បាទហើយខ្ញុំចេញថ្លៃបាយថ្លៃផ្ទះឲ្យគាត់ទៀត អាជើងសរុបទាំងអស់ហ្មងហើយ វាច្រើនដែរមេវាចូល100,000ជាងដែរ 100,000ជាងហ៎ បាទ ចឹងបាយក៏បាយដែរចេញឲ្យដែរ ចេញឲ្យទៀតបង ដឹកក៏បងឲ្យចាក់ហ្គេ ចាក់ ឲ្យដែរ គេឲ្យទៀតលុយគ្នាគាត់ជិះម៉ូតូដើររើគ្នាគាត់មកយប់ខ្ញុំចាក់សាំងឲ្យទៀត អឺ អត់កន្លែងដាក់ម៉ូតូខ្ញុំដាក់ម៉ូតូនៅបន្ទប់ខ្ញុំទៀត អឺ ខ្ញុំស្រួលអស់ប៉ុណ្ណឹងខ្ញុំចេញថ្លៃបន្ទប់ជួលឲ្យទៀត អឺ គាត់ធ្វើឡៃផ្សេងមេគាត់ទេមកថាអត់មានលុយទេ អឺ បិទលេខខ្ញុំប្លុកលេខខ្ញុំចោលទៀត អឺ ខ្ញុំជួលសួរផ្ទះជួលខ្ញុំបាញ់ ABA ឲ្យគេទាំងអស់ អឺតាំងម៉ោងប៉ុន្មានបង និយាយទៅមួយថ្ងៃទៅខ្ញុំតាមរើគាត់មិនឃើញទេ តំឃើញ តែគាត់តំចេញមកគាត់ធ្វើការបាន2ថ្ងៃដែរទៅតែគាត់តំលួចចេញមកយប់មិញ អូ គាត់រត់ចេញមកយប់មិញអញ្ចឹងហើយគាត់ថាអត់អីទេបើអត់ទាន់មានលុយក៏អត់ទាន់សងទៅចាំធ្វើការបានហើយគាត់ចេញមកទៅជាពាក់លុយគេនៅនោះទៀត អឺ ហើយមនុស្សខ្ញុំស្រួលបំផុតហើយបង សរុបទាំងអស់100,000ជាង បាទ100,000ជាង ចំមិនថាត្រឹម10000ជាងអីជួយចេញឲ្យគាត់ឥឡូវលឺ100,000ជាងខ្ញុំមានលុយណាចេញឲ្យប្រិមិត្តមើលបងស្រីបងឯងមិនបានជាជពាក់ជីអត់ឲ្យលុយគាត់ចឹងបងស្រី ពេលវាជីទៅខ្ញុំបានជីហើយពាក់100,000នេះបានជីហេត្រូវអត់ខ្ញុំជីតែពេលទៅអីគេជីទៅពេលទៅធ្វើការនឹងអស់20000ត្រូវអត់បើដឹងអារឿងជីទៅនឹងខ្ញុំទៅបានតែប្រសិទ្ធទេហើយហូបបាយតែប៉ុណ្្នឹងឯងហើយថ្លៃតែជួនឹងមីនេះឯងតែជាពាក់ហើយអាហ្នឹងមិនមែនខ្ញុំទេ ខាងក្រុមម្នាក់4នាក់ ហ្នឹងហើយហើយពេលខ្ញុំទៅធ្វើការខ្ញុំប្រកាសថាធ្វើការសងលុយគាត់ដែរប៉ុន្តែមេការគាត់ជេរសិតតែមួយចុយម្រាយមួយឆ្កែអញ្ចឹងណាគេចូលធ្វើកើត អូនឯងតំជីបានមួយជើងកាលហ្នឹងគេទៅយកឯងគ្នាគេ3នាក់ឯងហើយ បានមួយជើងហ្នឹងពូគាត់ថាម៉ែហ្នឹងចេញឲ្យអញ្ចឹងមកខ្ញុំជីហ៎តែបើរឿង100,000 10អីហ្នឹងខ្ញុំអត់ដឹងទេអាហ្នឹង តែពេលយើងឡើងកង់3មានគ្នា3នាក់នៅក្នុងកង់3តើអត់ ចាអាហ្នឹងពេលជីទៅធ្វើការហ្នឹង សូម្បីតែរឿងព្រឹកមិញដែលមានអ្នកជិះហាំបតឲ្យទាំងបតោងខ្សែក200ពីហ្នឹងក៏អត់ដឹងដែរព្រោះពួកខ្ញុំមកមុនទេ ឥឡូវសម្រាប់ចិត្តថាឈប់ធ្វើការតើអត់ ខ្ញុំឈប់ហើយខ្ញុំមិនធ្វើទេ អូនស្រីឈប់ធ្វើការតើអត់ ខ្ញុំឈប់ខ្ញុំមកធ្វើទេកន្លែងណាដែល សំផឹងកន្លែងគាត់ហើយគាត់ដៀលទៀត អូ ខ្ញុំនិយាយមែនចាញ់ទាំងសារកដាគេអត់មានជេរអីទាំងអស់ ជួយជើងសារកដាល្អជាងហ្នឹង ទាំងសារកដាល្អជាងគេមានជេរម្រាយយើងអីទាំងអស់អានេះវិញលេងជេរម៉ែជេរអីចឹងអាណាមានអារម្មណ៍ធ្វើការហើយពេលយើងទៅធ្វើខ្លួនយើងធ្វើយូរយូរចឹងហីបើមុខមិនស្អាតមានអាណាយកសួរតិចមើលមួយឆ្កែអាណាយកចូលអង្គុយជាមួយ អេតែពេលណៃធ្វើហ្នឹងសបោភ្ញៀវអត់ អត់សូវច្បោភ្ញៀវទេតន់ម៉ោង3ម៉ោង2ម៉ោង3ឯងបានមានភ្ញៀវមក KTV ហ្នឹងតែម៉ានហ្នឹងតែម៉ានអ្នកហ្នឹងហើយមកយប់មករកបានម៉ានឲ្យគាត់ អាកន្លែងចាស់ឲ្យសារកដាណាល្អជាង សារកដាល្អជាង សារកដាល្អជាងតែសារកដាប្រកួតប្រជែងច្រើនណាបង ចាប្រកួតប្រជែងច្រើនមែនតែខ្ញុំរកលុយបានច្រើនណាស់ពូហើយខ្ញុំអត់ដែរចេញភ្ញៀវទេនិយាយមែននៅសារកដាខ្ញុំបានលុយធីបនឹងខ្ញុំចាយទៅណាមិនអស់ ហើយបើនៅនោះចេញភ្ញៀវរហូត ហ្នឹងហើយនៅនោះគាត់បខំឲ្យចាញ់ហ្មងយើងអត់ចង់ចាញ់ឲ្យយើងចាញ់ហ្មង អញ្ចឹងបងឯងរកការងារថ្មីមើលទៅ ចារកការងារថ្មី កន្លែងទីតាំងកន្លែងណៃធ្វើមុនហ្នឹងឈ្មោះអីកន្លែងណាអូន គេនៅផ្ទះអូន ផ្ទះអូន តែនឹងគ្នាខ្ញុំមកធ្វើខ្ញុំ ផ្ទះអូននៅពេញដែរ នេះនៅចតុប្រ អូនៅចតុប្រផ្ទះអូនហ្នឹងហ៎ ហ្នឹងហើយ អបងឥឡូវមិនបងនៅតែបន្តការទាលុយគាត់បន្តទៀតឬក៏បញ្ចប់ដំណឹង គាត់មិញព្រមនិយាយមកខ្ញុំថាសងលុយខ្ញុំបដោះបដោះឥឡូវខ្ញុំពងភាសាមួយគាត់មិញព្រោះខ្ញុំរត់កង់3ខ្ញុំដើម្បីយកលុយចាំពុនកូនខ្ញុំដែរ បាទ ព្រោះខ្ញុំងំបាន4 5000ល្មមដឹកគាត់ទៅមកយប់មិនបានលុយហងថ្ងៃហ្នឹងគាត់ដឹងហើយខ្ញុំដឹកគាត់ដើរគ្នាគាត់ផ្សេងហើយអស់សាំងខ្ញុំចេញលុយឲ្យអត់បាយហូបខ្ញុំចេញឲ្យអត់ឡៃផ្ញើម៉ូតូខ្ញុំយកផ្ញើបន្ទប់ខ្ញុំសួរគាត់ដឹងហើយ បងរត់កង់3មានពាក់ព័ន្ធអីជាមួយម្ចាស់ហាងណា អត់មានពាក់ព័ន្ធអីផងព្រោះខ្ញុំដឹកគេតែយកតែលុយគេឲ្យលុយបើខ្ញុំដឹក បាទបាទបាទអញ្ចឹងសរុបទាំងអស់100,000ជាងណោះ បាទ100,000 គាត់សន្យាថាសងម្ដងម្ដងបងណោះ បាទមិញគាត់និយាយកំពុងនិយាយមកខ្ញុំអត់ដឹងថាគាត់មានរឿងអីវាយគ្នាណាខ្ញុំកំពុងមកឃើញបងឯងមកខ្ញុំអត់ដឹងសាច់រឿងផង អញ្ចឹងគាត់បងឯងតាមរកគាត់តាំងពីណាមកវិញ និយាយទៅខ្ញុំតាមរើគាត់តាំងពីទួបរតែមានគេឆាតប្រាប់ខ្ញុំមុខសញ្ញាថាឃើញគាត់នៅនេះហើយបងប្អូនហើយគាត់ថាគេឆាតមកខ្ញុំទៀតថាគាត់ក្រុមគ្នាគាត់នឹងជិះកង់3បោកគេដែរអត់ឲ្យលុយដែរជិះតាំងពីផ្លិតតកែវមកអត់ឲ្យលុយគេ100,000ចុះយកលុយគេ100,000ទៀតអានេះគេឆាតមកប្រាប់ខ្ញុំហើយមើលក្នុងឆាតខ្ញុំអត់ជាកុហកទេ បាទបងបាទ ឆាតប្រាប់ខ្ញុំអានេះអ្នកម្ចាស់ដែលគាត់ទៅធ្វើមួយគេនេះគាត់ឆាតមកចង់ស្ដាប់សម្លេងគាត់នេះ អាណាគេប្រាប់វាថាខ្ញុំជេរមួយចុយម្រាយអត់ដែរហើយខ្ញុំក៏អត់ដែរស្គាល់ពួកវាដែរព្រោះសល់ឯងអ្នកដឹកពួកវាខ្ញុំឲ្យខ្ញុំធ្វើការ ស្ដាប់សម្លេង ដោយស្ម័គ្រចិត្តខ្លួនឯងខ្ញុំអត់ដែរស្គាល់ពួកវាទេ ហ្នឹងហើយ ហើយអត់មានមកត្រូវការបោកលុយគេឲ្យរត់ទេមកដល់សំបីទៅស្បែកជើងក៏អត់មានពាក់កៅអៅក៏អត់មានពាក់កៅអៅឡើងស្អុយខ្ញុំទិញឲ្យស្បែកជើងគ្នាវា4នាក់ខ្ញុំទិញអស់60រៀលកៅអៅខ្ញុំទិញអស់ឡើងចង់ជិត100ហើយលុយដែលខ្ញុំឲ្យទៅកុសលឯងប្រហែល35ម៉ឺនកុសលឯងបើបោកហើយវាលួចកូនជ្រូកហើយវាលួចលុយខ្ញុំយកទៅទៀត លួចបោះគេថាខ្ញុំបាញ់ចូល ឆាស្អែបគេពីនេះទៅយប់មិញ100000អត់ឲ្យលុយគេដោះបតោងខ្សែកកន្លៃឲ្យគេទៀត នឹងដោះតង់សកកន្លៃគាត់ថាបកងសកគាត់200 ដើរជពាក់ទាំងថ្លៃឧតសក់នៅមុខមុខនេះដើរទៅជពាក់ចុះគ្នាវាទុំមកថ្មីខ្ញុំប្រាប់ថាខ្លួនឯងទុំមកថ្មីដើរជពាក់គេអញ្ចឹងអត់ល្អឯណាកុំទៅជពាក់គេលឺអត់មានអីធ្វើខ្លួនឯងទៅម៉ាស៊ីនគៀបសក់ក៏ឲ្យធ្វើទៅដើរទៅជពាក់គេតបានដើរជឿគេនៅមុខគេមកទាខ្ញុំចេះធ្វើមេការ10ឆ្នាំជាងហើយខ្ញុំមិនដែលចេះជេរកូនចៅសំបីតែមួយម៉ាត់ខ្ញុំនិយាយមួយវាកូនលួងវារហូតវានិយាយទៅរឿងកាប់ចាក់គ្នាកាប់គ្នាវាយគ្នាដើរឡាគេទៅដេកមួយគេបោកគេអត់យកលុយវាថាទៅដេកមួយគេអត់ដេកមួយគេទេយកលុយគេរត់និយាយរហូតអាណាមិនដឹងណាមិនលឺនារីនៅហ្នឹងគេលឺអស់គេអង្គុយសោកយប់មិញឡើងផ្អើអាពេលមុនខ្ញុំទៅកំពង់ស្ពឺថាខ្ញុំទៅដេកមួយគេមកពេលហើយខ្ញុំឡាយកលុយគេឲ្យវាចូលមួយទឹកខ្ញុំយកលុយរុយរត់បាត់ឥឡូវនេះសាក់សីឡើងពេញហាងហ្មងសាក់សីហើយធ្វើការកន្លែងខ្ញុំទៅជក់ប្រៃនៅមុខកន្លែងគេរួមហូកជ្រាវនោះខ្ញុំនៅប្រសិទ្ធគេថតឲ្យខ្ញុំមើលទាំងអស់ហើយខ្ញុំណាត់ដងគេថតឲ្យខ្ញុំមើល ឯ4នាក់អណែឲ្យគាត់អ្នក2 20000 គាត់នោះមនុស្សអ្នកធានាអ្នកចេញទេខ្ញុំមិនដឹង មនុស្សអ្នកធានាទេអ្នកធានាទាំងអស់ ហើយខ្ញុំមកបានជិះខ្ញុំជិះម៉ូតូមួយ អញ្ចឹងមិនអណែបានជិះជាមួយគេអត់ចុះ ដល់ខ្ញុំជិះម៉ូតូមួយសង្សារខ្ញុំទេខ្ញុំទទួលស្គាល់ខ្ញុំបានជិះមែនតែខ្ញុំថាអេឲ្យជិះទៅអស់ច្រើនណាស់យកមានលុយឲ្យគាត់ដល់ខ្ញុំនិយាយលឺភាសាអញ្ចឹងវានិយាយថាវាកេះពូភាសាជាថាពូបើឯងចាំវាខោខ្ញុំទៅចាំហើយខ្ញុំបាញ់លុយឲ្យ អូនណែមានបានជិះជាមួយហីមិញ អត់ទេខ្ញុំបានជិះ មើលបងកង់3ណាបងកង់3ណាមួយណាជិះកង់3បងខ្លះចូលមើល ទៅគាត់គ្នាគាត់និយាយទៅម្នាក់នេះទៅហូបបាយហូបអីខ្ញុំចាញ់លុយឲ្យណា អូចំម្នាក់នេះ ហ្នឹងហូបបាយហូបអី អូ3នាក់ហ្នឹងហើយ 4នាក់ 4នាក់តែនៅក្នុងនេះអត់មានឃើញម្នាក់ ខ្លួនពេលដែល អូបាត់ខ្លួនហ្នឹងហើយនឹងគ្នាឲ្យ បងគេ2នាក់ ឥឡូវចឹងឥឡូវណាគេដែលជិះជួយចេញគាត់អ្នក2 20000សមប៉ុន្មានបងចេញឲ្យទៅអូខេអត់តើមាន20000ទេ យកលុយទៅបើកបន្ទប់ដេកឲ្យហើយ អញ្ចឹង20000អត់មានដែរអត់ដែរមាន20000ដែរ អត់មានមកវាឲ្យវាខ្ចីអស់ហ្នឹងហើយវាលួចវាអីហ្នឹងហើយបានអស់វាខ្លួនលេងហ្នឹងហ่ะ មើលបង មិនជិះបើជើងទៀតដាក្បាលហ្នឹង ហើយអត់លុយបើចេះដឹកដែរ ខ្ញុំអត់ដឹងថាគាត់មានលុយយើងឃើញថាគាត់ស្អាតបាតដែរគាត់ជិះម្នាក់ឯងអញ្ចឹងឃើញថា ជិះម្នាក់ឯងគ្នាពូ ហើយគាត់មកយើគ្នាគាត់នៅវត្តមុខវាំងហើយទៅទួបរហើយទៅផ្លូវជាតិលេខ3ផ្លូវជាតិលេខ3ហើយមកទួបរហើយទៅប្រៃសវិញហើយគ្នាគាត់អស់ម៉ូតូអស់សាំងចេញលុយយ៉ាក់សាំងហើយគ្នាគាត់ពងសរោងគ្នាគេធាក់ដេញវាយខ្ញុំជួយតាមជួយអូសសរោងគាត់មកដល់ហើយចាក់សាំងចេញលុយឲ្យគ្នាគាត់អត់ឡៃដេកគាត់ចូលទៅដេកមួយគ្នាគាត់មកក្រុមអញ្ចឹងទៅម៉ូតូគាត់យកមកទុកនៅបន្ទប់ខ្ញុំហើយខ្ញុំចេញទៅរត់ទៀតបលឹមឡើងចិត្តភ្លឺបានយកម៉ូតូឲ្យគាត់វិញគាត់ថាមានលុយទេហើយម្នាក់ទៀតប្រើហ្នឹងគាត់ថាអត់មានលុយខ្ញុំក៏ដាច់ចិត្តថាបើទុកម៉ូតូគាត់បានខ្ញុំឲ្យលុយទៅអីបានឲ្យយកលុយមកឲ្យបានខ្ញុំឲ្យចេញហ្នឹងតែនៅឃើញថាយល់ជាមនុស្សចេតនាជាខ្មែរខ្ញុំក៏ឲ្យគាត់ទីទៅធ្វើការទៅបើខ្ញុំឲ្យស្អែកឡើងទៀតខ្ញុំមកទាគាត់ថាម៉ោង12ម៉ោង1ម៉ោង2បានហើយពូខ្ញុំទៅជួបផ្ទះចេះជួលគាត់ឲ្យលេខទេតាណាតាណីគេអត់មានលុយគេប្លុកលេខខ្ញុំចោលម្ចាស់ផ្ទះជួលគាត់ដេញគាត់ចេញស្អែកក៏គាត់ដេញចេញដែរកន្លែងឯងញ៉ៃញ៉ៃហើយតែចេញគាត់អត់មានលុយខ្ញុំក៏ដាច់ចិត្តថាឥឡូវបងឯងអត់មានលុយឥឡូវបងធ្វើម៉េចហើយខ្ញុំក៏តែសួរគេកន្លែងធ្វើការទៅបើគេរើមនុស្សឥឡូវឯងទៅអត់នេះហើយតែអញ្ចឹងគេចេញឲ្យ pass app ឲ្យផ្សេងទៀតហ្នឹងអញ្ចឹងណាទៅគេចេញឲ្យប៉ុន្តែលុយបាយលុយផ្ទះជួលក៏អត់ទាន់ចេញឲ្យខ្ញុំទេអញ្ចឹងនៅណែជពាក់ខ្ញុំវាចូល100,000ជាងដែរ 100,000ជាងហើយហ្នឹងហើយសរុបទៅមេហើយបាយទឹកអីបាយទឹកខ្ញុំចេញទាំងអស់បាយទឹកចេញឲ្យគាត់ទៀតខ្ញុំអាណិតថាគាត់ជាកូនខ្មែរដូចគ្នាបាទខ្ញុំចេញឲ្យទាំងអស់ឥឡូវខាតទាំងពេលវេលាខាតទាំងលុយខាតទាំងទំនុកចិត្តបាទខាតទាំងអស់មេខ្ញុំធំមានទំនុកចិត្តលើគាត់តែគាត់ចុងក្រោយគាត់បោកប្រាស់ខ្ញុំ ឥឡូវ4នាក់ហ្នឹងរត់តែ20000ឲ្យបងគ្មានផងអត់មានផងហ្នឹងហើយហើយខ្ញុំខាតពេលវេលាទៀតងំរើគាត់ឃើញបងប្អូនកង់3ខ្ញុំមកជួយរើគាត់ទៀត អូនស្អីអូនឯងអត់គាត់ទេអូនតែ20000ទៅសមបានបងចេញឲ្យទៅអីគ្នាមកណាបងមើលបងអត់ពាក់ព័ន្ធដើរចេញអូន ពូខ្ញុំអត់មានម៉ែនិយាយម៉ែអត់មាន អី4នាក់តែ20000ឲ្យគាត់មានទៀត អត់មាន អត់អាណិតគាត់ទេបងអូនស្រីតែ20000បាទប្រិយមិត្តជនបាទជីកង់3អត់មានលុយបាទគ្នា4នាក់អីបើតាមការបញ្ជាក់ពីបងកង់3បាទដឹកទៅនេះទៅនោះខាតទាំងពេលវេលាខាតទាំងលុយកាក់ខាតទាំងទំនុកចិត្តបាទសរុបទាំងអស់ចិត្តជាង100,000ឥឡូវ4នាក់ហ្នឹងគឺម្នាក់ត្រូវបានចេញពីកន្លែងកាត់ហេតុហើយនៅសល់3នាក់ឯ3នាក់ទៀតគឺដោះសារថាអត់បានពាក់ព័ន្ធទេតែបងកង់3គាត់ច្អល់ហើយថា3នាក់ហ្នឹងក៏គាត់ជិះកង់3ដែរតែមិនបាច់ចាំរក100,000ជាងឥឡូវតែ4នាក់គ្នា2តែ4នាក់20000ហ្នឹងក៏អត់មានលុយឲ្យដែរ អញ្ចឹងបងបងកង់3សូមប្រុងប្រយ័ត្នបាទនេះជាមេរៀនមួយផងដែរសម្រាប់បងបងដែលដឹកទៅនេះទៅនោះទៅនេះទៅនោះចេញលុយថ្លៃបាយឲ្យកន្លងមកធ្លាប់មានហើយបាទបរោះដែលបោកតាមតុដប់បោកកង់3ហ្នឹងគឺបោកសឹងតែមកស្រុកខ្មែរដែលគេទេមកខ្ញុំបាទថាគាត់មិនត្រឹមបោកនៅភ្នំពេញដើរតាមខែទៀតបាទគឺដោយសារការឡើងកង់3ជីក៏ដូចតាក់ស៊ីជីហើយអួតបាទបងប្អូនអ្នកនៅនេះនៅនោះភារកិច្ចរវល់ចេះបាទលុយក្នុងកងចេះអញ្ចឹងបោកច្រើនហើយអញ្ចឹងនេះជាករណីមួយដែរដែលបងកង់3ក៏ដូចជាតុកតាក់ស៊ីសូមមេត្តាប្រុងប្រយ័ត្នបើសិនជាយើងដឹកភ្ញៀវមិនមែនថាបាទយើងរើសអើងភ្ញៀវតែយើងគួរតែមើលដែរថាភ្ញៀវហ្នឹងគួរតែមានទំនុកចិត្តក្នុងការដឹកអត់បើសិនជាគាត់បាទឲ្យទៅនេះទៅនោះទៅនេះទៅនោះយើងគិតលុយមុនសឹងទៅបាទគាត់លុយមកកលៈសឹងហើយចាំដឹកគាត់ទៅទៀតអរគុណណាស់ប្រិមិត្តខំចំណាយពេលតាមដានទស្សនាខ្ញុំបាទច័ន្ទពោះនិងបងឌីឌីបើសិនជាការអធិប្បាយលើខ្វះខាតចំណុចណាំសំរុំក៏សំខាន់ទេវិតោបន្ថែមខ្ញុំនឹងអាប់ដេតគេហទំព័រស្បៀលអរគុណសូមគោរពលា។